បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកបង្ហាញអំពីឆ្នាំពុត 94B ដែលជាផលិតផលថ្មីរបស់ខាងយើងផ្ទាល់តែម្ដងកម្លាំងកម្ដៅរបស់វាគឺ1200វ៉ាត់ហើយបាតរបស់វាគឺមានរន្ធច្រើនណាបាតរបស់វាជាផលិតផលថ្មីដែលយើងតំយកមកដល់ទេហើយបាតរបស់វានេះមានរន្ធទឹកច្រើននេះគឺយើង អាចអត់ទៅវាចំហាយវាខ្លាំងចំហាយមកខ្លាំងហ្មងហើយយើងអត់ទៅឆាប់រៀបហើយកន្លែងនេះកន្លែងយើងអាចសេរីកម្ដៅសេរីអីបានតែមែនតើនឹងអត់មួយ model នេះសម្រាប់បងបងដែលត្រូវការអីអាចតាក់ទងមកបានលេខទូរស័ព្ទខ្ញុំដាក់នៅខាងក្រោម caption របស់ខ្ញុំតែម្ដងខាងអត់នេះជាផលិតផលរបស់ចិនហើយនេះឡើងកងតាក់បែបភ្លើងរបស់វានេះកងដាក់ជាចំហាយរបស់វាសម្រាប់បងបងជាងកាត់ដេរអីត្រូវការឬក៏មានចំណាប់អារម្មណ៍អីអាចតាក់ទងមកខ្ញុំបានផ្ទាល់អរគុណច្រើនសម្រាប់វីដេអូមួយនេះផងដែរ។